នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីខ្ញុំបាទសេកបណ្ឌិតក៏សូមជម្រាបសួរលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទសេកបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាទាំងអស់ជាទីគោរពរាប់អាន យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ14កើតខែអាសាឍឆ្នាំរកានៅភាសាពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី7ខែកក្កដាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ គណៈបកប្រឆាំងទទួលចង់បានយុទ្ធធរសម្រាប់ជនរងគ្រោះដែលស្លាប់ក្នុងរដ្ឋប្រហារឆ្នាំ1967សង្គមស៊ីវិលរីកលថាការកែប្រែច្បាប់ស្តីពីកិច្ចការបានយោបាយនិងរដ្ឋបិទសិទ្ធិសេរីភាពផ្នែកនយោបាយកាន់តែខ្លាំងក្រសួងការងារសហការជាមួយភាគីថៃនិងបើកយុទ្ធនាការ100ថ្ងៃដើម្បីធ្វើលិខិតឆ្លងដែនជូនពលករខ្មែរនៅប្រទេសថៃ រដ្ឋាភិបាលជប៉ុនបានផ្តល់ជំនួយសម្ភារៈសម្រាប់ការងារបោះសម្អាតមីននៅកម្ពុជាលើកទី7រួមនឹងព័ត៌មានផ្សេងទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាអ្នកវិភាគនយោបាយនិងអ្នកតាមដានការបោះឆ្នោតលើកឡើងប្រហាក់ប្រហែលគ្នាថាការកែប្រែច្បាប់ស្តីពីគណៈបកនយោបាយសាយត្មីទៀតតបតាមសំណើរបស់លោកហ៊ុនសែននោះគឺហាក់មិនមានបំណងអ្វីផ្សេងក្រៅតែពីចង់រដ្ឋបិទសិទ្ធិសេរីភាពផ្នែកនយោបាយមកលើ
ដែលបានចេញសេចក្តីស្នើសុំឲ្យរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលចូលរួមក្នុងការពិភាក្សាលើរដ្ឋធម្មនុញ្ញឆ្នាំ2018ដើម្បីពិភាក្សានិងអនុម័តនៅថ្ងៃច័ន្ទតាមសប្តាហ៍ក្រោយនេះបាទលោករីវិញូរាយការណ៍ជុំវិញព័ត៌មាននេះ បន្ទាប់ពីបើកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅថ្ងៃទី6កក្កដាគឺក្រុមសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភារបស់គណៈបកប្រជាជនកម្ពុជាបានសម្រេចបញ្ជូនសំណើធ្វើវិសោធនកម្មច្បាប់ថ្មីស្តីពីគណៈបកនយោបាយនោះទៅឲ្យគណៈកម្មការនីតិកម្មនិងយុតិធធននៃរដ្ឋសភាពិនិត្យនិងវាយតម្លៃដើម្បីរាយការណ៍ទៅសមាជិកអចិន្ត្រៃយ៍មុនដាក់ទៅក្នុងកិច្ចប្រជុំពេញអង្គរដ្ឋសភានៅថ្
ដែលបានបញ្ចប់ការប្រជុំគណៈបកប្រឆាំងនៅថ្ងៃទី6ខែមករាឆ្នាំ2018ដោយសារតែការបោះឆ្នោតជាប់ស្ដីពីគណៈបកនយោបាយម្ដងទៀតនេះគឺមានបំណងតែមួយគត់ដើម្បីធ្វើឲ្យផ្លូវដល់ទៅរកការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខរបស់បកខ្លួនកាន់តែតូចចង្អៀតប៉ុណ្ណោះ អនុប្រធានគណៈបកប្រឆាំងលោកអេងឆៃអៀងថ្លែងប្រាប់អ្នកសារព័ត៌មានថាក្រុមតំណាងរាជរបស់លោកនិងមិនអាចចូលរួមប្រជុំរដ្ឋសភាពេញអង្គដើម្បីអនុម័តច្បាប់មួយដែលរដ្ឋបិទសិទ្ធិសេរីភាពពលរដ្ឋរំលោភរដ្ឋធម្មនុញ្ញនិងរំលោភលើកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឡើយលោកថ្លែងថាពុំមានច្បាប់ណាមួយបានហាមឃាត់ឬមិនអោយយករូបភាពនិងសំឡេងរបស់បុគ្គលម្នាក់ដែលតុលាការចោទប្រកាន់ថាជា
ហើយបើមានអ្នកណាម្នាក់ដែលមានចិត្តស្មោះត្រង់ហើយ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 មានចិត្តស្មោះត្រង់
ពីគណៈបកនយោបាយនិងគណៈបកយុជនត្រូវប្រកាសបដិសេធថាអត់ទទួលយកថាត្រឹមត្រូវនោះទេសេចក្តីស្នើច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយគឺបានកែប្រែមាត្រា 1 ឬ 5 ឆ្នាំនឹងអាចរំលាយគណៈបកនយោបាយមិនលើសពី 5 ឆ្នាំនឹងអាចរំលាយគណៈបកនយោបាយមួយបានប្រសិនបើគណៈបកនយោបាយនោះប្រើប្រាស់ជាសារសម្លេងរូបភាពឯកសារជាលាយលាក់អក្សរឬសកម្មភាពរបស់តនដិតនឹងយល់ព្រមដោយចំហឬខុបខិតជាមួយតនដិតឲ្យធ្វើសកម្មភាពនយោបាយណាមួយដើម្បីផលប្រយោជន៍នយោបាយសម្រាប់គណៈបកនយោបាយនោះ អនុប្រធានគណៈបកប្រឆាំងលោកអេងឆៃអៀងបន្ថែមទៀតថាការធ្វើច្បាប់ដើម្បីផ្ចាញ់ផ្ចាខ្មែរគ្នាឯងបែបនេះមិនមានផលចំណេញអ្វីសម្រាប់ប្រទេសជាតិឡើយ
ទោះជាយ៉ាងណាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មាននិងជាអ្នកនាំពាក្យរដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជាលោកឈៀងវុនថ្លែងថា គណៈបករបស់លោកដែលមានសម្លេងភាគច្រើននៅក្នុងរដ្ឋសភានិងមិនដកថយចំពោះការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយថ្មីនេះឡើយព្រោះរយៈពេលកន្លងមកគណៈបកប្រឆាំងបាននិយាយផ្សេងធ្វើផ្សឹងគឺខុសពីអ្វីដែលបានតម្កល់ទុកនៅក្រសួងមហាផ្ទៃថាប្រធានគណៈបកមានតែលោកកឹមសុខា លោកឈៀងវុនបានថានថាទាន់ដិតសំរងស៊ីនៅតែហៅខ្លួនឯងថាជាបេក្ខភាពនាយករដ្ឋមន្ត្រីនឹងត្រូវបានគេចាត់ទុកថាជាប្រធានបកដដែលនឹងព្រមទាំងប្រើប្រាស់រូបភាពកាន់ដៃគ្នាជាមួយលោកកឹមសុខាដើម្បីស្វែងរកសម្លេងគាំទ្រថែមទៀតទាន់ដឹកនៅក្រៅប្រទេសប្រកាសថាខ្លួនឯងជាប្រធានបកនយោបាយរដ្ឋមន្ត្រីទៀតអ្នកអានឹងដែលយើងទទួលយកបានទេកុំថាផ្ទឹងធ្វើផ្សេងបាទជាប្រវត្តិពីខ្លួនក្រំឡើយ ការពិធីថ្ងៃទី11កុម្ភៈលោកសំរងស៊ីបានលាលែងពីប្រធានគណៈបកសង្គ្រោះជាតិគឺមុនប៉ុន្មានថ្ងៃបន្ទាប់ពីក្រុមតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចចំនួន66រូបសម្រេចអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះម្ដងរួចទៅហើយការពីថ្ងៃទី20កុម្ភៈបើទោះបីជាមជ្ឈដ្ឋានជាតិនិងអន្តរជាតិរិះគន់ច្បាប់នេះថាមានបំណងដើម្បីរំលាយគណៈបកប្រឆាំងបែបណាក្តីជុំវិញគម្រោងចង់អនុម័តច្បាប់ជាថ្មីនេ
ដែលមានការបោះឆ្នោតជ្រើសតាំងពីឆ្នាំ2013មកម្លេះ ចឹងនៅក្នុងនេះពន្យល់ជាតិត្រូវតែមានជំរើសកខក្រអនុបានអាចធំនិងស្ថានភាពនៃការផ្លាស់ប្តូរនយោបាយនឹងបានចំណែកលោកសំគន់ធីមីនាយកប្រតិបត្តិនៃគណៈកម្មាធិការនៃហ្វិចមើលឃើញថាការកែប្រែច្បាប់នេះនឹងធ្វើឲ្យមានការរឹតបន្តឹងសិទ្ធិសេរីភាពខាងផ្នែកនយោបាយកាន់តែខ្លាំងនៅក្នុងការបោះឆ្នោតសកលឆ្នាំ2013ខាងមុខលោកថ្លែងថាទាន់ដិតមិនអាចមានសិទ្ធិទៅបោះឆ្នោតនិងឈរឈ្មោះបោះឆ្នោតក៏ពិតមែនតែតាមផ្លូ
ដែលរដ្ឋបတ်សិទ្ធិសេរីភាពនយោបាយកាន់តែខ្លាំងបែបនេះគឺមិនអាចធានាថាការបោះឆ្នោតឆ្នាំ2018ខាងមុខនឹងអាចធ្វើឡើងដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បានឡើយខ្ញុំរីវិញ្ញូអាស៊ីសេរីភ្នំពេញ បាទតទៅនឹងស្ថានភាពនយោបាយនេះដែរគណៈបកសង្គ្រោះជាតិកាលពីព្រឹកថ្ងៃទី6កក្កដាបានរៀបចំប្រារព្ធពិធីបង្សកូលឧទ្ទិសកុសលនិងគោរពវិញ្ញាណខន្ធដល់អ្នកដែលបានស្លាប់នៅក្នុងព្រឹត្តិការណ៍រដ្ឋប្រហារការពីឆ្នាំ1976បាទពិធីនេះត្រូវបានប្រារព្ធធ្វើនៅទីស្លាការកណ្ដាលរបស់គណៈបកសង្គ្រោះជាតិនៅក្នុងសង្កាត់ចក្រអង្រៃលើរាជធានីភ្នំពេញបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងមលីអំពីបញ្ហានេះ សកម្មជននិងមន្ត្រីរបស់គណៈបកសង្គ្រោះជាតិព្រមទាំងអតីតមន្ត្រីរបស់គណៈបកហ៊ុនស៊ិនពេជ្រនៅតែទទួលចង់បានយុតិធធម៌សម្រាប់ជនរងគ្រោះដែលបានស្លាប់ក្នុងព្រឹត្តិការណ៍រដ្ឋប្រហារកាលពីឆ្នាំ1976មានប្រសាសន៍នៅឯពិធីបង្សកូលនៅថាគណៈបកសង្គ្រោះជាតិរួមកម្លាំងជាមួយអ្នកស្រឡាញ់យុតិធធម៌និងសន្តិភាពបន្តទាមទាររោគយុតិធធម៌ពិតប្រាកដសម្រាប់គ្រួសារនិងកូនចៅរបស់ជនរងគ្រោះដែលត្រូវគេសម្លាប់ជាបន
ពីការប្រាំ៦កក្កដាឆ្នាំ1977នៅពេលណាដែលមិនទាន់ឃើញការពិតយើងជាប្រជាពលរដ្ឋរួសារកូនចៅនៃជនរងគ្រោះនៅតែរស់ទាមទារជានិច្ចឲ្យឃើញឲ្យបានយុត្តិធម៌រួសារតែមានយុត្តិធម៌ទើបប្រទេសជាតិយើងបានអាចឈានទៅរកសន្តិភាពបានដូច្នេះសូមចំហនៃគណៈបកសង្គ្រោះជាតិគឺនៅដល់ដែលជានិច្ច ព្រឹត្តិការណ៍នៅថ្ងៃទី5និងថ្ងៃទី6ខែកក្កដាកាលពីឆ្នាំ1977នៅរ៉ូដាំរ៉ានរិតនាយករដ្ឋមន្ត្រីទី1ប្រមាណ60នាក់ត្រូវបានគេសម្លាប់ក្រៅច្បាប់នោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីទី2នៅពេលនោះបដិសេធថាមិនមែនជារដ្ឋប្រហារទេគឺជាការប្រយុទ្ធគ្នារវាងកម្លាំងរដ្ឋាភិបាលនិងកម្លាំងខ្មែរក្រហមដែលនាំចូលភ្នំពេញដោយគណៈបកហ៊ុនស៊ិនប៉ិចមានលោកញឹកប៊ុនឆៃជាមេត
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាសម្ដេចក្រមព្រះនរោត្តមរណឫទ្ធិបាននាំចូលអាវុធនិងកម្លាំងខ្មែរក្រហមចូលក្រុងភ្នំពេញជាអំពើខុសច្បាប់ដែលបង្កគ្រោះថ្នាក់ដល់ប្រទេសជាតិ ព្រោះអានឹងមកខាងជាកម្លាំងកងយុទ្ធពលខេមរៈភូមិមិនមកខាងជាកម្លាំងខុបខិតជាមួយខ្មែរក្រហមចឹងទេការបាត់បង់នេះយកចាញ់ជាហានយើងនៅតែតែមានការឆ្លាប់រស់រៀនខ្លួនហ្នឹងចឹងវាមិនមែនតែមកខាងនោះដែលស្លាប់ទេមកខាងកងយុទ្ធពលខេមរៈភូមិមិននេះក៏មានបាត់បង់ជីវិតដូចតែគ្នាដែរបាទគាត់នៅជំនន់ទឹកជាងប៉ុន្តែលោកមិនអាចនិយាយបានទេចំពោះការបាញ់សម្លាប់មន្ត្រីធំធំរបស់គណៈបកហ៊ុនសែនពេជ្រដែលត្រូវគេចាប់ខ្លួន
ចំពោះព្រឹត្តិការណ៍ផ្ទុះអាវុធពីការប្រជែងអំណាចរវាងលោកហ៊ុនសែននាយករដ្ឋមន្ត្រីទី 2និងសម្តេចក្រមព្រះនរោត្តមរណរដ្ឋនាយករដ្ឋមន្ត្រីទី 1 លោកប្រធានជុំភពជួយរដ្ឋមន្ត្រីទី 1 អតីតមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនពេជ្រលោកលឺឡាយស្រេងថ្លែងថាមូលហេតុដែលលោកចូលរួមក្នុងពិធីបង្សកូលរំលឹកវិញ្ញាណក្ខន្ធនេះក៏ព្រោះតែគណៈបកសង្គ្រោះជាតិមិនបំភ្លេចជនរងគ្រោះក្នុងព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ 1997នោះ តែប៉ុន្តែសង្គ្រោះជាតិគាត់ថាអតីតគ្របនៅជាមួយប៉ុនបច្ចុប្បន្នអភិសិទ្ធលេខកោហើយចូលខ្ញុំមកជារមកតែមកបៃបើពូម៉ែបងប្អូនកូនចៅមេតាហ៊ានឯងមកបោះអាហុកសំណាក់អនុញ្ញាតជួយរំលឹកដល់ខ្ញុំអង្គុយនេះនឹកឃើញអនុសាវរីយ៍ឡើងស្រស់ស្អាតណាស់ឈឺចាប់បងសោកស្ដាយបងម្ដងខ្ញុំមកមិនខិតនៅថ្ងៃទី 5 និងថ្ងៃទី 6 ខែកក្កដាជារៀងរាល់ឆ្នាំ គណៈបកសង្គ្រោះជាតិតែងធ្វើពិធីបង្សកូលដល់ជនរងគ្រោះក្នុងព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ 1996ព្រោះមន្ត្រីនិងសកម្មជនគណៈបកនេះមួយចំនួនជាអតីតមន្ត្រីរបស់គណៈបកហ៊ុនស៊ិនពេជ្រអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សរកឃើញថាមានមន្ត្រីហ៊ុនស៊ិនពេជ្រប្រមាណ60នាក់ត្រូវបានគេសម្លាប់ក្រៅប្រព័ន្ធតុលាការប៉ុន្តែករណីទាំងនេះត្រូវបានមន្ត្រីក្រសួងមហាផ្ទៃបញ្ជាក់ថានឹងមិនមានការស៊ើបអង្កេត
ដែលកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាកាលពីថ្ងៃប្រហ័សទី 6 កក្កដាម្សិលមិញបានចេញផ្សាយឃ្លីបវីដេអូថ្មីមួយស្ដីពីសិទ្ធិសេរីភាពនៅក្នុងការជួបប្រជុំគ្នាដោយសន្តិវិធីវីដេអូនេះមានគោលបំណងអប់រំបង្កើនការយល់ដឹងអំពីសេរីភាពជាមូលដ្ឋានសំខាន់មួយដែលធានាក្រមរដ្ឋធម្មនុញ្ញកម្ពុជានិងកតិកាសញ្ញា អន្តរជាតិស្ដីពីសិទ្ធិបុរសនិងសិទ្ធិនយោបាយជាដើមឃ្លីបវីដេអូនេះមានរយៈពេលជាង5នាទីបានរៀបរាប់អំពីនីតិវិធីធ្វើបាតកម្មដោយអហិង្សារួមមានការជួបប្រជុំផ្សេងៗដូចជាពាក់ព័ន្ធវិវាទការងារសិក្ខាសាលាសាសនាសិល្បៈនិងវប្បធម៌ជាដើមមន្ត្រីជួបដំណឹងទៅអាជ្ញាធរឡើយក៏ប៉ុន្តែប្រសិនបើការជួបប្រជុំគ្នាតវ៉ាឬក៏ទាមទារណាមួយទើបត្រូវជួបដំណឹង លោកដានៀងអាចទស្សនាវីដេអូនេះនៅលើគេហទំព័រ YouTube របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលមានអាស័យដ្ឋានCCHR Cambodia ជាមួយគ្នានេះដែរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានចេញរបាយការណ៍សង្ខេបមួយស្ដីពីការរឹតបន្តឹងផ្សេងៗរបស់អាជ្ញាធរទៅលើសកម្មភាពនានានៅក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិកាលពីឆ្នាំ2016ក្នុងចំណោមខេត្តក្រុងទូទាំងប្រទេសមានខេត្តក្រុងសរុបចំនួន7ត្រូវបានអាជ្ញាធរហាមឃាត់ ក្រុងភ្នំពេញនិងខេត្តបាត់ដំបងត្រូវបានអាជ្ញាធរបានហាមឃាត់ប្រជាពលរដ្ឋមិនឲ្យដើរហាយក្បួននៅខេត្តកោះកុងខេត្តកំពតនិងខេត្តតាកែវអាជ្ញាធរបានអនុញ្ញាតឲ្យប្រជាពលរដ្ឋរៀបចំទិវាឡើយខេត្តបន្ទាយមានជ័យអាជ្ញាធរបានប្រមានប្រជាពលរដ្ឋមិនឲ្យចូលរួមព្រឹត្តិការណ៍នោះទេដោយអះអាងថាព្រឹត្តិការណ៍នោះរៀបចំឡើងដោយគណៈបព្វប្រឆាំងនិងនៅខេត្តស្វាយរៀងមន្ត្រីនគរបាលរារាំងមិនឲ្យប្រព្រឹត្ត
ក្រុងបានលុងមកពីខាងកណ្ដាប៉ាសង្គ្រោះជាតិបានថ្លែងសរសើរដល់អាជ្ញាធរខេត្តថារៀបចំប្រកាសសុពលភាពនិងពិធីផ្ទេរដំណែងមេឃុំចៅសង្កាត់ក្នុងស្មារតីមិនរើសអើងកណ្ដាប៉ានយោបាយនិងលើកទឹកចិត្តឲ្យកណ្ដាប៉ានយោបាយដែលឈ្នះឆ្នោតសហការគ្នាបំរើប្រជាពលរដ្ឋឲ្យរីកចម្រើនបាទលោករដ្ឋថាវិសាលរាយការណ៍ព័ត៌មាននេះ
មន្ត្រីបកសង្គ្រោះជាតិដែលទៅឈ្នះឆ្នោតលើកដំបូងក្នុងដំណែងជាចៅសង្កាត់ឡាបានសៀក្រុងបានលងខេត្តរតនគិរីបញ្ញាពង្រឹងសាមគ្គីភាពជាមួយសមាជិកក្រុមប្រឹក្សាសង្កាត់នៃគណៈបកប្រជាជនដែលត្រូវបំពេញការងារក្នុងអាណត្តិទី4ឲ្យទទួលបានការអភិវឌ្ឍនិងគ្មានការរើសអើងគណៈបកនយោបាយ ការអាងនេះធ្វើឡើងក្រោយពិធីប្រកាសសម្ពោធភាពនិងពិធីផ្ទេរភារកិច្ចចូលបំពេញការងាររបស់ក្រុមប្រឹក្សាសង្កាត់ឡាបានសៀដែលប្រព្រឹត្តទៅនៅសាលាក្រុងបានលុងនៅព្រឹកថ្ងៃទី6ខែកក្កដាចៅសង្កាត់ឡាបានសៀដែលត្រូវជួបកាន់តំណែងលោកមីឌីនថ្លែងថាពិធីផ្ទេរតំណែងដែលរៀបចំឡើងដោយអាជ្ញាធរនៃបកកណ្ដាលអំណាចប្រព្រឹត្តឡើងឈលលើស្មារតីប្រជាធិបតេយ្យសាមគ្គីភាពនិងគ្មានការរើសអើងគណបកនយោបាយ លោកបដញ្ញានឹងបន្តកសាងសម្ពុខចិត្តនិងសាមគ្គីផ្ទៃក្នុងរបស់ក្រុមប្រឹក្សាសង្កាត់ថ្មីឲ្យបានកាន់តែល្អដើម្បីរួមគ្នាបម្រើបំណងរបស់ពលរដ្ឋដែលចង់ឲ្យមានយុត្តិធម៌និងការអភិវឌ្ឍក្នុងមូលដ្ឋាន មួយធ្វើពេងប៉មួយធ្វើផ្សងអញ្ចឹងវាការអភិវឌ្ឍទេរួមគ្នាពួកគាត់ក៏អត់មានធ្វើអើងជាមួយខាងគណៈបក្សសង្គ្រោះជាតិហើយសង្គ្រោះជាតិក៏អត់មានធ្វើអើងជាមួយគណៈបក្សប្រជាជនដែរអញ្ញាធរខេត្តរតនគិរីកំពុងចាត់មន្ត្រីរៀបចំប្រកាសសម្ពោធភាពនិងផ្ទេរតំណែងក្រុមប្រឹក្សាចំនួន50ឃុំសង្កាត់ដែលទើបឈ្នះឆ្នោតក្នុងឱកាសបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដែលនឹងត្រូវចូលបំព
ពីរដ្ឋមន្ត្រីក្រសួងសង្កាត់ថ្មីរួមគ្នាបំពេញការងារដោយគ្មានការរើសអើងបកនយោបាយ លោកថាមន្ត្រីក្រសួងសង្កាត់ថ្មីជាបេក្ខភាពបកសង្គ្រោះជាតិនិងបកប្រជាជន ត្រូវតែអនុវត្តតាមគោលនយោបាយបកដែលបានសន្យាជាមួយពលរដ្ឋប្រជាឆ្នោតជាចំណុចល្អល្អណាស់ដែលគាត់បានផ្ដល់ធ្វើតាមសេចក្តីណែនាំឬក៏នីតិវិធីផ្សេងៗដែលមានការទទួលស្គាល់ដោយក្រសួងមហាផ្ទៃតទៅទៅនឹងការអនុវត្តមូលដ្ឋាននេះអភិបាលរងខេត្តរតនគិរីលោកលីវិនគាត់សម្គាល់ថាកន្លងទៅសកម្មជននយោបាយតែងលៀបពណ៌គ្នាទៅវិញទៅមកធ្វើឲ្យខាត់បងផលប្រជាពលរដ្ឋ លោកព្រាបដោចៅសង្កាត់ទៅនឹងមនុស្សដែលមានក្បាលពីរគឺក្បាលមួយគិតគូផែនការដឹកនាំក្រុមប្រឹក្សាឃុំនិងក្បាលមួយទៀតត្រូវអនុវត្តទូនីតិបម្រើរាជពិតប្រកាសឥឡូវហ្នឹងវាមិនប្រយោជន៍ណាស់បាទទេគឺប្រយោជន៍រួមដូច្នេះអ្វីដែលយើងសន្យាទាំងប្រមាណយើងនាំគ្នាធ្វើទៅដូច្នេះយើងត្រូវកាត់ខំទាំងអស់គ្នាទៅតែអ្នកដែលចេះបង្រៀនអ្នកមិនចេះផង ទោះបីជាយ៉ាងនេះក្តីប្រជាពលរដ្ឋសង្កាត់ឡាម៉ង់ស៊ីភីច្រើនដែលបានបោះឆ្នោតឲ្យបកសង្គ្រោះជាតិឈ្នះអះអាងថាបញ្ហាអសកម្មដែលបន្សល់ពីអាណត្តិមុនៗដូចជាបញ្ហាសំរាមកកស្ទះនៅទីផ្សារបញ្ហាតម្លៃកសិផលចុះថោកដែលទាមទារឲ្យចៅសង្កាត់ថ្មីជួយដោះស្រាយខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរីការពីខេត្តរតនគិរី បាទចំណាយដែលខេត្តស្ទឹងត្រែងជុំទប់ទី2នៅឃុំកោះសំពីស្រុកសៀមបូក បានចោតប្រកាន់មេឃុំមកពីគណៈបកប្រជាជនកម្ពុជាថាបានបែងចែកទូនាទីដោយមានការរើសអើងនិន្នាការនយោបាយការចោតប្រកាន់នេះធ្វើឡើងក្រោយពីមេឃុំកោះសំពីបានប្រជុំអនុម័តចែកទូនាទីជូនដល់ជំទប់ទី2មកពីគណៈបកសង្គ្រោះជាតិឲ្យទទួលភារកិច្ចតែមួយមុខគឺផ្នែកសន្តិសុខបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ែនសុធីជុំវិញព័ត៌មាននេះ ជំទប់ទី2ខុំកោះសំភីមកពីគណៈបកសង្គ្រោះជាតិចាត់ទុកការបែងចែកទុននទីដោយមេខុំកោះសំភីលោកស៊ួយខំវៀនថាមិនត្រឹមត្រូវតាមក្របខណ្ឌច្បាប់ជំទប់ទី2ខុំកោះសំភីលោកប៉ែនថូនរំលឹកថាការពីថ្ងៃទី5កក្កដាមេខុំកោះសំភីលោកស៊ូខំវៀនបានប្រជុំអនុម័តចែកទុននទីជូនជំទប់ទី1មកពីគណៈបកប្រជាជនកម្ពុជាអនុវត្តភារកិច្ចផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជំទប់ទី2មកពីគណៈបកសង្គ្រោះជាតិត្រូវទទួលភារកិច្ចផ្
ដោយជាអនុវត្តកិច្ចការរដ្ឋបាលសង្គមកិច្ចសេវាសាធារណៈនិងសម្ដាប់ធ្នាប់ជាដើមលោកចាត់ទុកបញ្ហានេះថាជាការរំលោភអំណាចបង្កប៉ះពាល់ការផ្ដល់សេវាសាធារណៈជូនពលរដ្ឋ ទំនាក់ទំនងជាទីមួយគាត់ដល់អយទេសេវាសន្តិសុខមួយគាត់ហ្នឹងបានទីតាំងថាគាត់ជាអ្នករំលោភរបស់សន្តិសុខទីទីមកដល់ហើយវិញស្រះនឹងក្រសួងហៅទៅបើសន្តិសុខគាត់មិនសូមមកឲ្យខ្ញុំខ្ញុំនឹងដាក់ប្តឹងទៅក្រសួងហៅទៅបន្តទៀត
ខុំកោះសំភីមានប្រាំអាសនៈនិងមានគណៈបកនយោបាយចំនួនពីរដាក់បេក្ខជនឈរឈ្មោះក្រុមប្រឹក្សាខុំសង្កាត់គឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុំសង្កាត់អាណត្តិ៤បង្ហាញថាគណៈបកប្រជាជនកម្ពុជាទទួលបាន៤អាសនៈនិងគណៈបកសង្គ្រោះជាតិទទួលបាន១អាសនៈឆ្លើយតបការចោទប្រកាន់នេះ មេឃុំក៏សំពីលោកស៊ួយខំវៀនថ្លែងបញ្ជាក់ថាញាធិការឃុំពុំទាន់អនុម័តបែងចែកទុននទីជាផ្លូវការនៅឡើយទេដោយគ្រាន់តែប្រជុំពិភាក្សាសួរនាំទៅជំទប់ទី២មានវ័យក្មេងជាងគេឲ្យទទួលភារកិច្ចផ្នែកសន្តិសុខក៏ប៉ុន្តែបើសមីជនបដិសេធលោកក៏មិនបង្ខំដែរ លោកថាក្នុងនាមជាមេឃុំមានបំណងចង់សហការគ្នាឲ្យបានល្អគ្រប់បទនយោបាយក្នុងការអភិវឌ្ឍមូលដ្ឋានដោយពុំប្រកាន់និន្នាការនយោបាយនោះទេ បាទក៏ទទួលបន្តនេះគាត់មកសួរថាគាត់អត់លើកដៃមកក្រុមប្រឹក្សាគាត់លើកដៃចឹងបានអនុញ្ញាតឬអឹងអីទេគណៈបកនយោបាយណាតែបើធ្វើការជាមួយគ្នាឲ្យបានល្អចឹងមន្ត្រីសម្របសម្រួលផ្នែកអង្គការនៃគណៈកម្មាធិការខំហ្វ្រែលោកកនសាវាងយល់ថាការបែងចែកទុននីតិត្រូវតែអនុវត្តតាមច្បាប់កំណត់តែបើការបែងចែកពុំបានត្រឹមត្រូវនឹងប៉ះពាល់ដល់ដំណើរការអភិវឌ្ឍមូលដ្ឋាននិងការផ្ដល់សេវាសាធារណៈដល់ពលរដ្ឋលោកថាទុននីតិរបស់អាជ
ក៏ត្រូវសពទៅវាប៉ះពាល់ប្រកបនឹងជាការប៉ះពាល់ទៅដល់ការបំរើការអនុវត្តទូទៅទីកិច្ចរបស់ខ្លួនដែរច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់មាត្រា40ចែងថាជំទប់ឬចៅសង្កាត់ជាជំនួយការមេឃុំចៅសង្កាត់ក្នុងការអនុវត្តភារកិច្ចដែលមេឃុំចៅសង្កាត់អវត្តមានជំទប់ទី1ឬចៅសង្កាត់រងទី1ទទួលបន្ទុកផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជំទប់ទី2ឬចៅសង្កាត់រងទី2ទទួលបន្ទុក អនុវត្តការងារផ្នែកកិច្ចការរដ្ឋបាលសង្គមកិច្ចសេវាសាធារណៈនិងសន្តិភាពខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងបាទលោកនាយកញ្ញាជាទីមេត្រីរាជរដ្ឋាភិបាលជប៉ុនបានផ្តល់ជំនួយសម្ភារៈសម្រាប់ការងារបោសសម្អាតមីននៅកម្ពុជាលើកទី7ដែលគិតជាទឹកប្រាក់ប្រមាណ11លានដុល្លារអាមេរិក ពិធីទទួលសម្ភារៈបោសសម្អាតមីនមានគ្រឿងចក្រកំតិចមីនធុនធ្ងន់ចំនួន9គ្រឿងរថយន្តបម្រើការងារចំនួន88គ្រឿងម៉ាស៊ីនរាវរកគ្រាប់មីនក្រោម៣ចំនួនជាង780គ្រឿងនិងអាវក្រោះការពារជាង4000ព្រមទាំងសម្ពោធសារមន្ទីរពិព័រគ្រាប់មីនឲ្យដំណើរការផងនោះបានធ្វើឡើងកាលពីព្រឹកថ្ងៃប្រហ័សទី6ខែកក្កដានាខេត្តសៀមរាប អគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកំចាត់មីនកម្ពុជាដែលហៅកាត់ថាស៊ីម៉ាក់លោកហេរតនាលោកថ្លែងនៅក្នុងពិធីទទួលសម្ភារៈបោសសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនោះថាសារមន្ទីរសន្តិភាពនៃសកម្មភាពមីនដែលមានផ្ទៃដីទំហំជាង86000000ម៉ែត្រក្រឡានៅខេត្តសៀមរាបបានបើកឲ្យដំណើរការហើយ លោកសង្ឃឹមថាសារមន្ទីរនេះនឹងផ្តល់ជូនភ្ញៀវជាតិនិងអន្តរជាតិដែលមានបំណងមកទស្សនារូបភាពមានជាក់ស្ដែងនិងសកម្មភាពកំចាត់មីនអាចមកទស្សនាបានលោកហេងរតនាបញ្ជាក់ថាការបង្កើតសារមន្ទីរសន្តិភាពមីននេះឡើងក្នុងគោលបំណងសំខាន់ចំនួន 3 មួយរក្សាទុកនៅឯកសារប្រវត្តិសាស្ត្រនៃការសិក្សាប្រវត្តិទីតាំងសំណល់ជាតិទុះពីសង្គ្រាមនិងប្រភេទគ្រាប់យុទ្ធភណ្ឌមិនតន់ទុះគ្រប់ប្រភេទជាមួយនឹងផលប៉ះពាល់របស់វាទីរក្សាទុកនៅប្រភពចំណេះដឹងនិងនីតិវិធីវិធានការដោះស្រាយបាត់សំណល់ជាតិទុះពីសង្គ្រាមបីរក្សានិងដាក់តាំងបង្ហាញនៅរាល់សម្ភារៈនិងសំណល់ជាតិទុះពីសង្គ្រាមទុកជាភស្តុតាងកេរដំណែលលោកហេងរតនាឲ្យដឹងទៀតថាសារមន្ទីរនេះ បានសាងសង់ឡើងដោយចែកជាបីផ្នែកគឺកន្លែងតាំងពីពណ៌ក្របមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅលើផ្ទៃដីប្រមាណ3000ម៉ែត្រក្រឡាកន្លែងរៀបចំគ្រឿងចក្រត្រាក់ទ័រដែលបំផ្លាញដោយក្របមីននៅលើផ្ទៃដី15000ម៉ែត្រក្រឡានិងទីកន្លែងសម្រាប់ស្រាវជ្រាវអភិវឌ្ឍនិងសកម្មភាពវឹកវើលបច្ចេកទេសមីនលើផ្ទៃដី70000ម៉ែត្រក្រឡា ទោះយ៉ាងណាមន្ត្រីមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាមិនបានបញ្ជាក់ពីតម្លៃនៃការសាងសង់សារមន្ទីរនោះអស់តម្លៃប៉ុន្មាននោះឡើយបានតេតតូនឹងបញ្ហាពលករខ្មែរដែលធ្វើការនៅក្រៅប្រទេសវិញសមត្ថកិច្ចថៃនៅតែបន្តបញ្ជូនពលករខ្មែរដែលទៅធ្វើការដោយខុសច្បាប់ឲ្យត្រឡប់មកកម្ពុជាវិញ តាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យជាច្រើនរយអ្នកនៅក្នុងមួយថ្ងៃខណៈក្រសួងមហាផ្ទៃបញ្ជាឲ្យសមត្ថកិច្ចពាក់ព័ន្ធបន្ថែមការយកចិត្តទុកដាក់លើពលករនៅពេលដែលពួកគេត្រឡប់មកដល់ប្រទេសកម្ពុជាបាទលោកហុំចំរើនរាយការណ៍ព័ត៌មាននេះមន្ត្រីទទួលបន្ទុកពលករដែលត្រូវសមត្ថកិច្ចថា
ពលករដែលប៉ូលីសថៃចាប់បញ្ជូនតាមច្រកប៉ោយប៉ែតអ្នកស្រីសិនណាំយ៉ុងមានប្រសាសន៍នៅថ្ងៃទី 6 កក្កដាថាពលករដែលប៉ូលីសថៃចាប់បញ្ជូនមកវិញនេះនៅតែមានចំនួនច្រើនណាស់ឡើយបើទោះជាបញ្ហានេះកើតមានរយៈពេលជាង 1 សប្តាហ៍ហើយក្តីអ្នកស្រីអះអាងថាយ៉ាងហោចណាស់ជាង 10 រថយន្តក្នុងមួយថ្ងៃដែលសមត្ថកិច្ចថៃបញ្ជូនពលករមកឲ្យអាជ្ញាធរក្រុងប៉ោយប៉ែត អត់ហើយខ្លាំងទេតើតែទូជាអ្នកខ្ញុំរួយនេះពីរួយនេះអីតែប៉ុណ្្នឹងចាគាត់មកអានឹងគាត់មកដល់ខ្លួនឯងថាតែគាត់ប្រាប់ឲ្យមកធ្វើបរិបាកធ្វើប៉ាសពួរអីឲ្យបានទៅធ្វើការឲ្យច្បាស់ទៅវិញអ្នកស្រីឲ្យដឹងទៀតថាចាប់ពីថ្ងៃទី 4 កក្កដាមកមានមន្ត្រីពាក់ព័ន្ធទាំងស្ថាប័នរដ្ឋនិងអង្គការសង្គមស៊ីវិលមួយចំនួន បានដាក់ប្រចាំការជួយសម្រួលឲ្យពលករត្រឡប់ទៅផ្ទះបានឆាប់រហ័សជាងមុនក្នុងនោះមានគ្រូពេទ្យរបស់ក្រុងប៉ោយប៉ែតប្រចាំការចំនួន4នាក់មន្ត្រីប៉ូលីសអន្តោប្រវេសន៍នៅអង្គការសង្គមស៊ីវិលមួយចំនួនទៀតមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបន្ទាយមានជ័យលោកសុំចាងគីលើកឡើងថាបើទោះជាមានអាជ្ញាធរជួយសម្រួលដល់ពលករនៅច្រកព្រំដែនយ៉ាងនេះក្តីក៏ប៉ុន្តែពួកគេនៅតែជួបបញ្ហាលំបាកជីវភាពរស
ไทยวิ่งตีตลอดหมดรัฐบาลโรงครัวโดยสาคีไว้กีดน้อมโรดดอลคลาดดอลสำลับโรดดอลคือจับดักกุกดักจับวันใต้บัตรเงินเงียนกูการรถอินซ่าอีกรุกรอนในของการปิจิสนำกรรมกอยืงกรรมกอยืงเงียนอาหารหกจกรุกรอนเงินลุยกรุกรอนผู้กอดอัตเตอร์ที่ผู้กอดนั่งในคือการในการปิจิให้มันจูบจุ่มครูซาผู้เป็นบอยสอบผมเองคนขึ้นมา การปิดง่ายที่บุญกะกระดารถมนตรีกระทรวงมหาดไทยลูกสาวเข่งบ้านบัญชีอัยยาโทษตามบรรดาแคดจึงอ้อยกเจ็ดตุกนักอนุวัตวิธีนาการจำบัดมวยจำนวนดับใบดอกสายกะไรอัยยาโทษไทยจับบรรจุนปลกอกไม้ตลอดหมอกการบุเชียววันนี้ลูกบัญชีท่าวิธีนาการจึงนุกรวมมินการจูบประชุมเชียร์บรรทอนจีมวยเพียกีไทยโดยสนาอ้อยเพียกีไทยยกเจ็ดตุกนักหรือการดักจึงจูนปลกอกไม้ตามกูกา กรุปสัตว์ปลกอสวัสดิ์เพียบสกปรกหนึ่งเบียงอาห้าอ้อยบานสอมรมบังการกาสหกาสราวเชียวโรคเมคลองได้นอนปลกอฉลองได้ขดฉบับหมกจัดก้าตามฉบับเทียทรมินตรวจปีนตามเจาะเนียนในพรมแดนเจาะประเทศไทยดับใบบุ้งรึงหนึ่งตัวเข้าเต้าขนองกาสมรูลกอมตรวจดับปูรัดขมายได้เต้าจับบรรจุนตลอดหมกวิ่งหนึ่งปลกอสรอบฉบับโจลตะเฟือกาในประเทศไทยเกิดเดิม สิ่งใดประกาศปรมินระบบสถานทูตขมายประจำติกรงบังเกาะประเทศไทยกาปีรัสเซียไทยที่มุ่ยกะกระดาอ่อยดังท่ารัฐาปีบาไทยบังกายสำรวจเพื่อเรียกกระดับอัมพีกาขุดกรงกาสฟื้นการะบบปลกอบอร์เตชนำปีปอนดอปรัมปีขนมกุบมน้องนำใบบรรทายตุ่มเนตตุ่มน้องดอนในยูจุและปราบปรับปลกอบอร์เตปุ่มตอนมีนไอกระซาสลบฉบับหนึ่งกรมพ้นได้นำปลกอมาเพื่อกาขุดฉบับปนอ ระบายการมันไตรตัวตัวบรรทุกปลกอได้ไทยบรรจุนตามเจาะปล่อยฟาดอ่อยดังท่าจะปิดไงตีมาเพย์ประบายมิถุนาดอทไงตีปรามกะกระดาสมัตตะไก่ไทยบรรจุนปลกอตามเจาะมวยนิสรบเชียงปรามปอนเนะหายไทยบรรโตบรรจุนปลกอมาขมายเชียงเราไงนั่นเลยขยมบาดคมจำรานซีเซไรปีขาดบัดดำบอง บาดลุลนิกญาจิตติมตรัยกระทรวงการเงินดังบรรดาบัญชีจิเวกามบุชีสหกาจิมวยดังเพื่อกิไทยนังบางยุติเดียกามวยร้อยไทยตามใบทัวร์เลขชลองดานจูนปลกอกมาในประเทศไทยได้เสสซอประมาณดับประมวยเบอร์เนี่ยลูกอัศเพ็งรอดมนตรีกระทรวงการเงินดังบรรดาบัญชีจิเวกใครบัญชีแบบนี้กาปียุบไทยตีประมวยใครกากระดาบรรทออปีรูปลูก บานตลอดมาปีประเทศไทยดับใบจูปิเพสาการเงี้ยจมวยหนึ่งรอดบรรทายกระทรวงการเงี้ยไทยอมปีปัญหาปลกอกขมายได้กำปุ่มบำราการเงี้ยในขนมประเทศไทยจากนี้คือจมวยนังยศในการนี้จมสมทาร้อยไงแบบจีจุดได้แบบจับดับผมเลยเมื่อจากนี้จมวยนี่สมทานะยอมตีมวยก่อสมตีมเลี้ยวแต่ดาวบอมโอแต่ในประเทศไทยให้แต่มันตอนตัวบ้านแต่บ้านเพื่อดิฉันชอบได้ให้มันตอนตัวบ้านจีซ้อมไอ้บอมโอนทับ มาแจกเติมกันไปตัวเยอะแต่ไม่รู้พอดีการอนุวัตรไปตัดสิ่งที่ปีก็ส่งติวเนื้อตัวเราตรงกุศลสังเกตบางคนในขนมประเทศนี่บางสังเกตดังท่าบางคนยืนหรือว่าก็คุณบอกยืนหนึ่งลูกเมื่อกระทรวงการตอนตัวบ้านก็ส่งชิวเหมือนกันมาเอามาแจกเติมให้เราดิหลายได้ยืนกับพวกเพื่อคือเงินในทางทุกอันในแคปจำนวนไม่หลายเกตได้กับพวกแต่บรรดาการหลายคำพวกนี้ยืนเรียกจำพร้อมสลับ
ក្នុងយុទ្ធនាការនេះដែរក្រសួងនិងបង្កើតក្រុមការងារតាមខេត្តធំៗក្នុងប្រទេសថៃដែលមានរោងចក្រច្រើននិងមានពលករខ្មែរកំពុងធ្វើការនៅទីនោះព្រមទាំងបង្កើតក្រុមការងារចល័តប្រមាណ4ក្រុមផ្សេងទៀតឲ្យចុះធ្វើការតាមតំបន់រោងចក្រនានា លោកបន្តថានៅពេលដែលផ្ដល់លិខិតឆ្លងដែនរួចហើយលោកនឹងសូមឲ្យប្រទេសថៃផ្ដល់ទឹកធាការស្នាក់នៅនិងទឹកធាការការងារបន្តទៀតលោកអត់សំហេងបញ្ជាក់ថាអាជ្ញាធរថៃបានផ្ដល់ការអនុគ្រោះសម្រាប់ពលករខ្មែរនៅក្នុងការរៀបចំឯកសារចុះបញ្ជីថ្មីដោយប្រើរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃ21ខែសីហាឆ្នាំ2017 លោកបន្តថាបច្ចុប្បន្ននេះពលករខ្មែរដែលកំពុងតែបម្រើការងារនៅក្នុងប្រទេសថៃមានប្រមាណ15,000នាក់ក្នុងនោះមានពលករប្រមាណ75,000នាក់មានភាពស្របច្បាប់និង30,000នាក់ផ្សេងទៀតមិនទាន់មានភាពស្របច្បាប់នៅឡើយទេ អង្គការពិតិការនៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅថា NGO Forum បានចេញរបាយការណ៍ថ្មីមួយកាលពីថ្ងៃទី6ខែកក្កដាស្ដីពីការវិភាគស្ថិតិវិវាទដីធ្លីនៅកម្ពុជាក្នុងឆ្នាំ 2016 របាយការណ៍នេះរកឃើញថាករណីវិវាទដីធ្លីនៅកម្ពុជាកាលពីឆ្នាំ 2016 កន្លងទៅនេះមានការកើនឡើងខ្លាំង អ្នកនាំពាក្យរបស់រដ្ឋាភិបាលអះអាងថាអាញាធរកំពុងតែមានចំណាត់ការដោះស្រាយបញ្ហានេះជាបន្តបន្ទាប់បាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកថាកាសៀជុំវិញបញ្ហានេះ របាយការណ៍ស្តីពីការវិភាគវិវាទដីធ្លីនៅកម្ពុជាឆ្នាំ2016ដែលមានកម្រាស់ជិត100ទំព័រជាភាษาខ្មែរបស់អង្គការវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្តីពីកម្ពុជាបង្ហាញថាករណីវិវាទដីធ្លីថ្មីដែលកើតឡើងក្នុងឆ្នាំ2016មានចំនួន56ករណីបើប្រៀបធៀបទៅនឹងវិវាទកើតថ្មីក្នុងឆ្នាំ2015មានចំនួន21ករណី ដូច្នេះមានន័យថាវិវាទក្នុងឆ្នាំ2016មានការកើនឡើងទ្វេដងការស្រង់ទៅនឹងន័យចំនួនដីធ្លីនេះគឺសិក្សាអង្កេតលើពលរដ្ឋដែលមានបញ្ហាដីធ្លីចាប់ពី5គ្រួសារឡើងទៅរបាយការណ៍ដដែលបង្ហាញទៀតថាបើបូកបញ្ចូលករណីវិវាទថ្មីនិងករណីចាស់នោះគឺនៅមានវិវាទដីធ្លី316ករណីដែលពុំទាន់នឹងកំពុងរងចាំដំណោះស្រាយហើយថាខេត្តរតនគិរីមានវិវាទច្រើនជាងគេគឺ31ករណី បន្ទាប់មកគឺរាជធានីភ្នំពេញនិងខេត្តបន្ទាយមានជ័យហើយខេត្តដែលមានចំនួនដីធ្លីតិចជាងគេគឺខេត្តកែបវិវាទដីធ្លីទាំង319ករណីនេះបានប៉ះពាល់ដល់ប្រជាពលរដ្ឋជាង50,000គ្រួសារដែលគ្របដណ្ដប់លើផ្ទៃដីទំហំជាង1,500,000ហិកតាក្នុងឱកាសផ្សព្វផ្សាយរបាយការណ៍នោះនាយកអង្គការវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកតឹកវណ្ណរាមានប្រសាសន៍ថា មូលហេតុធំៗដែលបង្កឲ្យមានវិវាទដីធ្លីមាន3សំខាន់គឺការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចការប្រើប្រាស់អំណាចជាមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងអំណាចមុខងារជាអ្នកមាននិងការរំលោភយកដីរដ្ឋធ្វើជាកម្មសិទ្ធិទោះជាយ៉ាងណាលោកតឹកវណ្ណរាបញ្ជាក់ថាក្រោយការផ្សព្វផ្សាយគឺលោកនឹងយករបាយការណ៍នោះដាក់ប្រជុំវិភាក្សាប្រចាំត្រីមាសរវាងអង្គការសង្គមស៊ីវិលនិងក្រសួងពាក់ព័ន្ធដើម្បីជំរុញនិងស្វែងរកដំណោះស្រាយ
bài chun miên là hà sắp muối cạo này thông thông nhưng kết tham ăn tràn thế là sân dưới chất tục đạn và tham tiết ai cho rùm ai sẽ cắm đọc và chóp như này là phải chia bó rọt đều còn miên chùm lúa còn nâng sắp bài đi rí còn cho rùm càng đại sẽ cắm nó không cả phí vọt nó thân ạ mù lật hán ระบายการณ์ก็บังหันได้ทามีนวิเวทในทะเลฮาเซปรัมไบกะอันไหนได้วิเวทคลาบานการลางมุนชนามปีปอนตระบานดอสไรจับเป็นลิงในขนมชนามปีปอนดับประมุยก็บัดได้เป็นการในวิเวทคลาเตียตระบานประชีพประวัติบอกบังกาเตียนตีโดยทราบทามันเตรมตายผมเมียนดับนอสไรเต้ไทม์เตียงอัญญาโทประดังดับนางประวัติเตยตุลาการหนึ่งบ้านบ้านกลุ่มเรียมกลุ่มไฮเลอร์ประวัติเตียทอง เตี่ยวเต้านั่งระบายการนี้อาซีเซรัยมันอายสมการใช้ตอบไปเนี่ยนอมเปี้ยกระทรวงดันใดถึงใบรูปคือโลกเซนโลดโลกเจียมสุพรรณแม่กระดาหนึ่งโลกสารนรถเทียบานเต้ในทางไอตีประมุ่ยใครกะกระดาโดยปมเมียนเนี่ยตัวตุลสัตว์รีไอเนี่ยนอมเปี้ยตีสไลกากระนาอรถธรรมไตรโลกภายสิบพันเมียนประสาทาโลกมันตอนตัวบานระบายการนี้ในลายเต้กับปันไตโลกทางการในวิเวทได้ทลีนี้คือนสอลติดตู้ได้เหมือนดาวมือร้อยการในพองหนุ่มเต้ ហើយកំពុងរកវិធានការដោះស្រាយប្រកបដោយស្ថិរភាពនិងប្រកបដោយកិត្តិយសទាំងអស់គ្នាយើងបានចាត់វិធានការ
នៅពេលដែលវាមានក្នុងដីសំពីនទឹកទឹកទីមួយគឺក្រុមហ៊ុនទៅខ្វីលដែលនឹងទៅឲ្យប្រជាពលរដ្ឋណាមួយដែលគាត់ជួបប្រទះតែរឿងនឹងដោយសອບច្បាប់បានសេចក្តីថាគាត់បាននៅកន្លែងនឹងយូរហើយគាត់អាស្រ័យផលរំដំនឹងយូរហើយអានេះជាការខ្វីលឲ្យហើយ លើកលែងតែករណីថ្មីថ្មីមួយចំនួនមានឃើញថាអ្នកទុកតែឈានជាងទៅលើទឹកដីនិងខុសប្រកេតទៅជាអ្នកសម្រុបថ្មីអញ្ចឹងគំតែទោះយ៉ាងណាក៏យើងរៀបរាប់បានមិនបោះប្រាយរោគទីកន្លែងឲ្យគាត់ស្នាក់នៅដែលការដូរកន្លែងដូច្នេះអ្វីដែលលើកឡើងអំពីការវិវាទថ្មីថ្មីពាក់ព័ន្ធនឹងបញ្ហាពីសម្បត្តិសេដ្ឋកិច្ចគឺអត់មានទេក្នុងសម័យកាលថ្មីនេះផ្ទុយពីនេះមជ្ឈដ្ឋានទូទៅមើលឃើញថាប្រទេសកម្ពុជា នៅតែវល់វល់ក្នុងវិបត្តិដីធ្លីជាច្រើនឆ្នាំមកហើយដែលធ្វើឲ្យប្រជាពលរដ្ឋក្រីក្ររាប់សែននាក់រាប់ចាប់តាំងពីទីក្រុងភ្នំពេញរហូតដល់ជនបទដាច់ស្រយាលត្រូវបានគេអះអាងថាទទួលរងគ្រោះទាំងជនរងគ្រោះនិងមន្ត្រីសង្គមស៊ីវិលអះអាងថាមូលហេតុដែលចំនួនដីធ្លីខ្លាយជាជំងឺរ៉ាំរ៉ៃដោះស្រាយមិនចប់នោះគឺដោយសារការដោះស្រាយខ្វះការចូលរួមពីភាគីពាក់ព័ន្ធការដោះស្រាយមានស្តង់ដារពីរអាជ្ញាធររបស់រដ្ឋាភិបាលគ្
ដែលបំរើឲ្យផលប្រយោជន៍នយោបាយជាដើមខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ លោកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍និងបទវិភាគស្ដីអំពីតើការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយរបស់គណៈបកកណ្ដាលចំណេញឬខាតបញ្ហាប្រឈមក្នុងការបង្កើតក្រុមប្រឹក្សាប្រជាពលរដ្ឋក្នុងសហគមន៍ហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់យើងខ្ញុំជាបន្តបន្តដោយមេត្រី បាត់តំណាងរាជគណៈបកប្រជាជនកម្ពុជាកំពុងតែកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយដ៏ចម្រុងចម្រាស់ដើម្បីធ្វើវិសោធនកម្មចែងបន្ថែមខ្លឹមសារមិនអោយអ្នកជាប់ទោសឬទណ្ឌិតជាប់ពាក់ព័ន្ធទៅនឹងគណៈបកនយោបាយនោះត្រូវបានអ្នកច្បាប់និងសហគមន៍អន្តរជាតិរិះគន់ថាជាការធ្វើវិសោធនកម្មផ្ទុយពីរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលកម្ពុជាជាម្ចាស់ហត្ថលេខីការធ្វើវិ
ជាការពិតណាស់ក្រុមហ៊ុនលោកហ៊ុនសែនស្រាយអោយផលិតមើលនិងធ្វើវិសោធនកម្មច្បាប់ស្ដីពីលោកត្រាតែក្នុងករណីប្រទេសកើតកលយុគនិងដើម្បីរក្សាសន្តិសុខរបស់ប្រទេសជាតិដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញតែប៉ុណ្ណោះសម្រាប់នៅពេលនេះវិញត្រូវបានគេមើលឃើញថាក្រុមតំណាងរាស្ត្រគណៈបកកណ្ដាលណៃខំប្រឹងប្រែងធ្វើដើម្បីបំពេញបំណងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងការកម្ចាត់ជីវិតនយោបាយលោកសំរងស៊ីនិងគណៈបកប្រឆាំងជាជាងដើម្បីកាត់ពីផលប្រយោជន៍ប្រទេសជាតិពិតជាមិនបងអង្គយូមែននៅព្រឹក
ដំណាងរាជគណៈបកប្រជុំនឹងអនុម័តភ្លាមៗដំណាងរាជគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ទៅកាន់អ្នកកសែតយ៉ាងច្បាស់ថាការធ្វើច្បាប់នេះដើម្បីរារាំងលោកសំរងស៊ីមិនឲ្យធ្វើសកម្មភាពនយោបាយនៅក្រៅប្រទេសនិងដើម្បីឲ្យអ្នកគ្រប់គ្រងបកប្រឆាំងឈប់ហៅលោកសំរងស៊ីជាប្រធានឬលោកប្រធានតទៅទៀត ដំណាងរាជគណៈបកប្រឆាំងវិញបានចំទាស់ចេញដាច់ខាតដោយចាត់ទុកសេចក្តីប្រឹងច្បាប់នៃការជាច្បាប់ដ៏អាក្រក់ហួសហេតុនិងធ្វើឲ្យមេដឹកនាំខ្មែរបែកបាក់គ្នាទៅវិញទេគណៈបកប្រឆាំងអះអាងថាការរដ្ឋប័ត្រឬការកាត់ផ្តាច់លោកសំរងស៊ីពីគណៈបកសង្គ្រោះជាតិបែបនេះនឹងធ្វើឲ្យគណៈបកសង្គ្រោះជាតិកាន់តែមានប្រជាប្រិយភាពដំណាងរាជគណៈបកប្រជាជនកម្ពុជាធ្លាប់បានប្រញាប់ប្រញាល់ធ្វើវាសនកម្មច្បាប់ស្តីពីគណៈប
นโยบายในเปิลเคยดูชนะ
លោកសមរង្ស៊ីក៏ប្រយ័ត្នប្រញាល់បោះបង់ទូនាទីប្រធានគណៈបកសង្គ្រោះជាតិមុនពេលច្បាប់នេះត្រូវបានសភាគណៈបកកណ្ដាលអនុម័តចូលជាធរមានទៅទៀតទោះបីជានេះក្តីលោកនាយករដ្ឋមន្ត្រីមិនទាន់អស់ចិត្តនោះទេគឺក្រោយការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017នេះ នៅពេលឃើញលោកសមរង្ស៊ីនៅតែជាប់ពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិដែលលោកបានអំពាវនាវឲ្យអ្នកគាំទ្របោះឆ្នោតជូនគណៈបកប្រឆាំងនោះលោកហ៊ុនសែនក៏ស្នើឲ្យសមាជិកសភារបស់លោកកាលពីព្រឹកថ្ងៃទី26មិថុនាក្នុងពិធីខួបលើកទី61ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះក្រៅពីនេះលោកហ៊ុនសែនក៏ដឹកដងឲ្យលោកសមរង្ស៊ីថាបើចិត្តសឿងចូលស្រុកមក កុំឲ្យគេហៅអ្នកទោសធ្វើសកម្មភាពតាមរបៀបនេះព្រោះរឿងនេះគឺជារឿងផ្លូវច្បាប់មិនអាចលេងសើចបានទេនៅក្នុងដំណើរការប្រជាធិបតេយ្យយើងមិនបានខ្លាចអ្នកទេក៏ប៉ុន្តែយើងមិនចង់ឲ្យអ្នកមកច្បុកច្បល់ជាមួយនឹងអ្វីដែលជាសមិទ្ធផលរបស់ប្រជាជាតិបើអ្នកចិត្តស្ងប់អញ្ជើញមកវាបើកចំហររួចហើយក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែន ស្នើឲ្យធ្វើវិសោធនកម្មច្បាប់បោះឆ្នោតនៅពេលនេះហាក់ដូចជាផ្ទុយពីអ្វីដែលលោកតែងតែប្រកាសឲ្យបញ្ឈប់ប្រើវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីពលគឺវប្បធម៌សងសឹកគ្នាព្រោះថាការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅពេលនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងអះអាងថាមិនមែនដើម្បីបំរើផលប្រយោជន៍ប្រទេសជាតិជាចាំបាច់អ្វីទេតាមមើលទៅច្បាប់នេះគ្រាន់តែជាដាក់គំនាបលោកសមរ
ងថាគេនឹងលុបចោលច្បាប់នេះវិញនៅពេលខ្លួនឈ្នះឆ្នោតសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅក្នុងមាត្រាមួយចំនួនដែលក្រុមនៃច្បាប់បកប្រជាជនកម្ពុជាបានបន្ថែមថ្មីនោះបានចែងយ៉ាងច្បាស់អំពីការកំណត់មិនអនុញ្ញាតឲ្យគណៈបកនយោបាយជាប់ពាក់ព័ន្ធនឹងទណ្ឌិតទោះជាក្នុងបទអក្រក់ឬមិនឈឹមក្តីបើសិនជាគណៈបកនយោបាយណាជាប់ពាក់ព័ន្ធនឹងទណ្ឌិតនោះមាត្រា44និង45ថ្មីចែងអំពីការផ្អាកសកម្មភាពនិងរំលាយគណៈបកនោះចោលទៀតផងមាត្រា6ថ្មីវិញមិនអនុញ្ញាតឲ្យគណៈបកនយោបាយប្រើប្រាស់សារជាសំឡេងរូបភាពឯកសារជាលាយលាអសរឬសកម្មភាពរបស់ទណ្ឌិតជាប់ទោសពីបទអក្រិតឬមិនឈឹមដើម្បីជាផលប្រយោជន៍បកនយោបាយសម្រាប់បកខ្លួននោះទេមាត្រានេះចង់មិនចង់គឺសំដៅទៅលើគណៈបកសង្គ្រោះជាតិដែលមានរូបលោកសំរងស៊ីនិងលោកកម្មសខានៅលើស្លាកគណៈបកដែលបានដាក់តាំងនៅទូទាំងប្រទេសនោះស្រាប់ប្រការនេះអាចនិយាយបានថាទាំងការដាក់គំនាបទាំងការចំណាយថវិកាលើការធ្វើស្លាកគណៈបកថ្មីនិងចាំចាប់កំហុសបកប្រឆាំងនៅពេលច្បាប់នេះចូលជាធរមានបើសិនជាគណៈបកនេះធ្វេសប្រហែសកថាបាននៅក្នុងចំណុចនេះតាមមើលទៅលោកហ៊ុនសែនទំនងជាចង់បន្សាបអត្តពលលោកសំរងស៊ីនឹងរញឲ្យលោកសំរងស៊ីទាល់ច្រកដល់គ្មានឱកាសវិលមកឆាកនយោបាយវិញដោយសារតែលោកសំរងស៊ីនឹងជាប់បណ្ដឹងនៅតុលាការកម្ពុជារាប់មិនអស់នោះមួយវិញទៀតបើច្បាប់នេះចូលជាធរមានហើយនោះបើគណៈបកសង្គ្រោះជាតិខ្វះការប្រុងប្រយ័ត្នក្នុងការតាក់ទងលោកសំរងស៊ីដោយប្រការណាមួយតុលាការនិងក្រសួងមហាផ្ទៃមានឱកាសប្រើប្រាស់ច្បាប់នេះរំលាយគណៈបកសង្គ្រោះជាតិចោលបានដោយងាយការធ្វើបែបនេះលោកហ៊ុនសែននឹងប្រកាសថាជាការអនុវត្តច្បាប់ប្រទេសមាននីតិរដ្ឋត្រូវតែអនុវត្តច្បាប់ដូច្នេះហើយម្យ៉ាងវិញទៀតបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែបន្តវប្បធម៌បង្កើតច្បាប់មួយសម្ដាយកំចាត់មនុស្សម្នាក់បែបនេះចុះបើមានពលរដ្ឋរាប់លាននាក់ប្រឆាំងនឹងលោកតើលោកនឹងបង្កើតច្បាប់រាប់លានដើម្បីកំចាត់ពលរដ្ឋរាប់លាននាក់ដែរឬយ៉ាងណាយ៉ាងណាក៏ដោយចុះយុទ្ធសាស្ត្រកិច្ចកងគ្នាឬយកឈ្នះចាញ់គ្នារបស់គណៈបកប្រជាជនកម្ពុជានៅដំណាក់កាលចុងក្រោយនេះហាក់ដូចជាគ្មានចំណេញប្រជាប្រិយភាពអ្វីនោះទេប្រធាននគរដែលពលរដ្ឋស្ទើរពេញនគរកំពុងប្រឈមនឹងបញ្ហាលំបាកយុវជនធ្វើចំណាកស្រុកជាបន្តបន្ទាប់ដំណាំកសិផលរបស់កសិករគ្មានទីផ្សារប៉ុន្តែតុលាការឬរដ្ឋាភិបាលរវល់ទៅនឹងរឿងចាប់ចងអ្នកការពារសិទ្ធិមនុស្សអ្នកវិភាគសកម្មជនដីធ្លីសកម្មជននិងសមាជិករដ្ឋសភាប្រសិទ្ធភាពប្រឆាំងទៅវិញសម្រាប់បច្ចុប្បន្ននេះនគរដែលពលករខ្មែរខុសច្បាប់នៅក្នុងប្រទេសថៃអ្នកខ្លះត្រូវបានអាជ្ញាធរថៃចាប់បញ្ជូននិងអ្នកខ្លះរត់សម្រុកចូលស្រុកវិញដោយទឹកបាក់ទំនប់តែបាយជាតំណាងរាស្ត្រកាន់អំណាចមកមានញឹកនឹងការធ្វើច្បាប់កំណត់មិនឲ្យអ្នកទោសជាប់ទាក់ទងបកនយោបាយហាក់ដូចជាភ្លេចពីអ្វីដែលជាតម្រូវការរបស់ប្រជាពលរដ្ឋបច្ចុប្បន្នបញ្ហារវល់ធ្វើច្បាប់រាប់មិនអស់នៅសភានឹងការចាប់ចោងនេះហើយដែលជំរុញឲ្យបកកណ្ដាលអំណាចបាត់បង់មេឃុំចៅសង្កាត់ជិត500នៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះក៏ថាបានជាសរុបសេចក្តីទៅការកែប្រែច្បាប់នយោបាយនៅពេលនេះក
ដោយហេតុថាអ្នកណាក៏ដឹងដែរថាការធ្វើវិសោធនកម្មច្បាប់នេះគ្រាន់តែជារឿងនយោបាយចង់កំចាត់បកប្រឆាំងនឹងលោកសំរងស៊ីនោះផ្ទុយទៅវិញការកែប្រែច្បាប់នេះអាចថាលោកហ៊ុនសែនខ្លាចលោកសំរងស៊ីនៅក្នុងការប្រកួតប្រជែងលើឆាកនយោបាយដោយដែលលោកសំរងស៊ីអះអាងឬយ៉ាងណាប្រធាននៅក្នុងជីវិតនយោបាយរបស់លោកសំរងស៊ីតាំងពីការបោះឆ្នោតជាតិអាណត្តិទី2មកលោកសំរងស៊ីមិនដែលបានចូលរួមប្រកួតប្រជែងបានពេញដៃពេញជើងនោះទេលោក
សព្វថ្ងៃនេះលោកសំរងស៊ីមិនខុសពីបរតទូទៅនោះឡើយក៏ប៉ុន្តែការកែប្រែច្បាប់នេះត្រូវបានអ្នកច្បាប់ចាត់ទុកថាជាការធ្វើផ្ទុយពីរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិបរតនិងនយោបាយដល់កម្ពុជាជាភាគីហត្ថលេខីនោះរដ្ឋធម្មនុញ្ញមានត្រា 6 នារីនិងសិទ្ធិកុមារឯមានត្រា 5 ចែងថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មនៅក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមនិងវប្បធម៌របស់ប្រទេសជាតិជាសរុបសេចក្តីទៅការកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយនៅពេលនេះតាមមើលទៅគណៈបកប្រជាជនកម្ពុជាគ្មានចំណេញអ្វីទាក់ទាញការគ្រប់គ្រងពីពលរដ្ឋបានទេដោយសារតែពលរដ្ឋប្រហែលជាដឹងច្បាស់ថាច្បាប់នេះគ្មានចំណេញអ្វីដល់ប្រទេសជាតិឡើយអាចធ្វើ
ចង់ផ្ដួលគូប្រកួតមុនពេលការប្រកួតនៅឆ្នាំ2018មកដល់កថាបានព្រោះថាគណៈបកកណ្ដាលអំណាចមិនខ្វះដៃគូប្រកួតក្រៅពីគណៈបកសង្គ្រោះជាតិនោះឡើយខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរាជធានីភ្នំពេញ ដីរាជការពិស្ដាបានលោកនៅនឹងជាទីមេត្រីក្រុមអ្នកជំនាញការអភិវឌ្ឍសង្គមនិងអភិបាលកិច្ចល្អលើកទឹកចិត្តឲ្យពលរដ្ឋរួមគ្នាបង្កើតជាក្រុមប្រឹក្សាប្រជាពលរដ្ឋនៅតាមភូមិឃុំសង្កាត់ដើម្បីចូលរួមធ្វើការងារអភិវឌ្ឍនៅថ្នាក់មូលដ្ឋានឲ្យមានប្រសិទ្ធភាពខណៈមេឃុំចៅសង្កាត់ដែលទើបតែជាប់ឆ្នោតថ្មីបានចាប់ផ្ដើមជួបកណ្ដាលណៃ ប៉ុន្តែអ្នកខ្លោមមើលនៅក្នុងរឿងនេះមើលឃើញថាការបង្កើតក្រុមប្រឹក្សាប្រជាពលរដ្ឋអាចមានបញ្ហាប្រឈមច្រើនដោយសារខ្វះកិច្ចសហការពីអាជ្ញាធរមូលដ្ឋានពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេចបណ្ឌិតរាជការជុំវិញរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកជំនាញអភិបាលកិច្ចល្អរំពឹងថាប្រសិនបើក្រុមប្រឹក្សាប្រជាពលរដ្ឋកើតចេញជារូបរាងនៅក្នុងមូលដ្ឋាននោះនឹងធ្វើឲ្យការអភិវឌ្ឍចំគោលដៅព្រមទាំងប្រយ
ដោយលោកសុនសេនជាប្រធានគណៈកម្មាធិការជាតិជួយសម្រួលសន្តិសុខនិងសហប្រជាជាតិលោកសុនសេនបានចូលរួមជាមួយគណៈកម្មាធិការជាតិជួយសម្រួលសន្តិសុខនិងសហប្រជាជាតិលោកសុនសេនបានចូលរួមជាមួយគណៈកម្មាធិការជាតិជួយសម្រួលសន្តិសុខនិងសហប្រជាជាតិលោកសុនសេនបានចូលរួមជាមួយគណៈកម្មាធិការជាតិជួយសម្រួលសន្តិសុខនិងសហប្រជាជាតិលោកសុនសេនបានចូលរួមជាមួយគណៈកម្មាធិការជាតិជួយសម្រួលសន្តិសុខនិងសហប្រជាជាតិលោកសុនសេនបានចូលរួមជាមួយគណៈកម្មាធិការជ
ដោយសារនេះគឺមានការលំបាកច្រើនដូចជាបញ្ហាប្រព័ន្ធនយោបាយនៅកម្ពុជាឆន្ទៈរបស់អ្នកនយោបាយប្រព័ន្ធបោះឆ្នោតនៅថ្នាក់ឃុំសង្កាត់បានជ្រើសរើសយកប្រព័ន្ធសមមាត្រនិយមដែលបោះឆ្នោតតាមគណៈបកនយោបាយនិងបញ្ហាសមត្ថភាពមេឃុំចៃសង្កាត់នៅមានកម្រិតទាបដែលធ្វើឲ្យពួកគាត់ពិបាកយល់នឹងក្នុងរឿងនេះ លោកបន្តថាបញ្ហាសមត្ថភាពនេះធ្វើឲ្យពួកគាត់មិនសូវឲ្យតម្លៃអំពីសារៈប្រយោជន៍នៃការចូលរួមរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យនិងកិច្ចការអភិវឌ្ឍមូលដ្ឋានប្រសិនបើយើងមើលអំពីប្រព័ន្ធនយោបាយនេះគឺมันបានផ្ដល់ឱកាសទៅដល់ក្រុមប្រជាឃុំធ្វើជាអ្នកតំណាងពិតប្រាកដ
ទៅនឹងម្ចាស់ឆ្នោតកន្លែងទីអញ្ចឹងការស្រាវជ្រាវជាច្រើនបានរកឃើញថាក្រុមប្រជាគុំពីច្រើនលើសលុបមានគណនីភាពឬក៏ការទទួលខុសត្រូវចំពោះមុខទៅកាន់មេបរបស់គាត់ឬក៏ថ្នាក់លើរបស់គាត់ដែលជាជាងប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោត លោកបណ្ឌិតច័ន្ទវិបុលពន្យល់ទៀតថាបញ្ហាលំបាកមួយផ្នែកផ្សេងទៀតនោះដោយសារតែកម្ពុជាកំពុងតែមានភាពច្របូកច្របល់គ្នារវាងប្រព័ន្ធគ្រប់គ្រងរដ្ឋជាមួយនឹងអំណាចរបស់គណបកនយោបាយបញ្ហានេះក៏បានធ្វើឲ្យប៉ះពាល់ដល់ការជួបប្រជុំរបស់ប្រជាពលរដ្ឋឬការតស៊ូមតិរបស់ពួកគាត់ដែលនាំឲ្យខាតប្រយោជន៍ដល់គណបកកំពុងគ្រប់គ្រងអំណាចពេលដែលមានផលប៉ះពាល់គណបកនោះ តែងតែធ្វើការបកស្រាយរួមច្រានការតវ៉ាទាមទាររបស់ប្រជាពលរដ្ឋនោះឲ្យធ្លាក់ចូលទៅក្នុងបញ្ហានយោបាយនិងបន្តឲ្យអ្នកច្បាប់ធ្វើការចោទប្រកាន់រួចបញ្ជូនទៅតុលាការត្រង់ចំណុចនេះលោកបណ្ឌិតច័ន្ទវិបុលសង្កត់ធ្ងន់ថាគ្រោះថ្នាក់សម្រាប់ការតស៊ូមតិរបស់ប្រជាពលរដ្ឋគឺនៅពេលតុលាការនោះមិនឯករាជ្យនៅពេលប្រព័ន្ធច្បាប់របស់យើងមិនមានឯករាជ្យភាពទៅទៀតជាពិសេសទាក់ទងឯករាជ្យភាពពីគណៈបកនយោបាយន
ដែលមានការប្រកាសនៅក្នុងសង្គមកម្ពុជាក្នុងរយៈពេលប្រហែលទសវត្សរ៍ចុងក្រោយនេះហូបតាពីនេះក៏យើងនៅតែឃើញមានចឹងដែរ ក្រមប្រឹក្សាប្រជាពលរដ្ឋធ្លាប់មានការសាកល្បងផ្ដួចផ្ដើមបង្កើតឡើងម្ដងរួចមកហើយតាំងពីចន្លោះឆ្នាំ1996ដល់ឆ្នាំ1996ដោយមានការជួយជ្រោមជ្រែងពីអង្គការមិនមែនរដ្ឋាភិបាលជាតិទាំងអន្តរជាតិនៅតាមខេត្តមួយចំនួនដូចជាខេត្តសៀមរាបឧត្តរមានជ័យនិងកំពង់ធំជាដើមក៏ប៉ុន្តែពេលនោះមិនទទួលបានជោគជ័យឡើយនាយកអង្គការនិច្ចហ្វិចដែលធ្វើការឃ្លាំមើលលើការបោះឆ្នោតលោកសំគុណធីមី បានកោះសម្គាល់ឃើញថាការដែលប្រជាពលរដ្ឋចូលរួមក្នុងកិច្ចអភិវឌ្ឍមូលដ្ឋានមិនបានជោគជ័យនោះគឺខ្វះកិច្ចសហការពីអាជ្ញាធរឃុំសង្កាត់ដូចជាការចូលរួមប្រជុំពិភាក្សាលើគម្រោងអភិវឌ្ឍន៍អ្វីមួយតាក់ទងនឹងផលប្រយោជន៍របស់ប្រជាពលរដ្ឋការមិនបើកទូលាយឲ្យប្រជាពលរដ្ឋទទួលបានព័ត៌មានពីសាលាឃុំសង្កាត់ជាដើមអាជ្ញាធរឃុំសង្កាត់នឹងគឺមិនសូវបានផ្សព្វផ្សាយព័ត៌មាន អភិបាលដឹងសំបីតកាលវិភាកប្រជុំនឹងក៏អត់ដែរបានផ្សព្វផ្សាយបានទូលាយអភិបាលគាត់ដឹងថាថ្ងៃនេះរៀងក៏កំណត់រៀងរាល់ចុងខែថ្ងៃទី តើតើនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានមានប្រសាសន៍ថាក្រមប្រឹក្សានេះមិនសូវចាំបាច់នោះទេព្រោះសពថ្ងៃមានសមាគមនិងអង្គការក្រៅរដ្ឋាភិបាលច្រើនណាស់ទៅហើយលោកបន្តថាគណៈបកប្រជាជនកម្ពុជាតែងតែមានក្រុមការងារតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមចុះជួបប្រជាពលរដ្ឋផ្ទាល់នៅតាមភូមិឃុំតាមបីស្រង់យកតម្រូវការពីប្រជាពលរដ្ឋ នឹងអនុវត្តទៅតាមលទ្ធភាពជាក់ស្ដែងបើទោះបីជាគ្មានក្រុមប្រឹក្សាប្រជាពលរដ្ឋក៏ដោយក៏ប៉ុន្តែលោកថាប្រជាពលរដ្ឋម្នាក់ម្នាក់អាចចូលរួមក្លាមើលការអនុវត្តរបស់អាជ្ញាធរបានតែរៀងៗខ្លួនដូចតែនិយាយថានិយាយណាប្រជាពលរដ្ឋជាផ្នែកជាចំណុះជាហ្នឹងគេហៅថាផ្នែកវាដូចផ្នែកម្នាស់អញ្ចឹងគេថាទៅណាក៏គេចមិនរួចពីផ្នែកប្រជាជនដែរអញ្ចឹងវាជាវិធានការមួយដែលគេហៅថាកម្លាំងសរុបមជ្ឈបាយសរុបដើម
ចំណែកគណៈបកប្រឆាំងវិញបានបង្ហាញចំហពផ្ទុយពីគណៈបកកណ្ដាលអំណាចអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណស្វាគមន៍ចំពោះការបង្កើតឲ្យមានក្រុមប្រឹក្សាប្រជាពលរដ្ឋនេះដើម្បីមានតំណាងច្បាស់លាស់ចូលរួមធ្វើការជាមួយក្រុមប្រឹក្សាឃុំសង្កាត់ដោយជាការចូលរួមកិច្ចប្រជុំផ្ដល់មតិយោបល់ដើម្បីតម្រង់ទិសការអភិវឌ្ឍរបស់ពួកគាត់ ហើយការដែលយើងចូលរួមនឹងគឺយើងបានផលប្រយោជន៍ទាំងអស់គ្នាទេសង្គមជាតិយើងក៏បានទទួលផលប្រយោជន៍សង្គមក៏ដូចជាក្រុមគ្រួសារហើយជាពិសេសគឺម្ចាស់ឆ្នោតក៏ទទួលបានផលប្រយោជន៍ដែរហើយជារៀងរាល់ខែត្រូវមានការប្រជុំមួយទៀងទាត់ជាពិសេសប្រជុំជាមួយនឹងម្ចាស់ឆ្នោតដើម្បីស្ទាបស្ទង់មើលថាការគាត់ជួបការលំបាកអីណាគាត់មានការបញ្ហាអីដែលត្រូវដោះស្រាយតើការបំពេញភារកិច្ចរបស់មន្ត្រីឃុំនឹងបានល្អទេបើមិន ចង់ឲ្យការសម្រួលការលម្អកន្លែងណាគឺយើងមានយន្តការជួបប្រជុំជាអចិន្ត្រៃយ៍ដើម្បីតែមិនវាយតម្លៃការងារក៏ដូចជាការស្ទាបស្ទង់នៅទឹកចិត្តរបស់ប្រជាពលរដ្ឋ
តើតើនៅបញ្ហានេះដែរលោកបណ្ឌិតមាសនីអ្នកស្រាវជ្រាវនិងអភិវឌ្ឍសង្គមបានកោះសម្គាល់ឃើញថាកន្លងមកប្រជាពលរដ្ឋមិនសូវជាមានឱកាសបានជជែកពិភាក្សាជាមួយនឹងអាជ្ញាធរឃុំសង្កាត់ទៅលើការអភិវឌ្ឍមូលដ្ឋានរបស់ខ្លួននោះទេក្នុងឃុំដែលគ្រប់គ្រងដោយគណៈបពាជនតែមានការហាមប្រាមមិនឲ្យមានការជួបជុំពលរដ្ឋអីផ្សេងៗនិងការបញ្ជាក់ពីរឿងការអភិវឌ្ឍណាតែតែមានការហាមប្រាមហើយ បានមានការប្រជុំអីហ្នឹងគឺលោកត្រាទៅសុំដល់ស្រុកទៅមានកន្លែងសាររួចដល់សុំដល់ខេត្តបន្តែសម្រាប់បរិបទថ្មីក្នុងអាណត្តិទី4នៃក្រមប្រឹក្សាឃុំសង្កាត់ដែលមានរយៈពេល5ឆ្នាំទៅមុខទៀតនេះគឺគណៈបកប្រឆាំងមានចំនួនសមាជិកក្រមប្រឹក្សាឃុំសង្កាត់ប្រហាក់ប្រហែលគ្នាជាមួយនឹងគណៈបកកណ្ដាលអំណាចដែរលោកបណ្ឌិតមាននេះចង់ឲ្យសង្គមស៊ីវិលសាកល្បងម្ដងទៀតនៅក្នុងការជួយប្រជាពលរដ្ឋដើម្បីបង្កើតក្រមប
ចង់ដឹងមើលថាតើគណៈបកទាំងពីរនេះចរិតនយោបាយខុសគ្នាយ៉ាងម៉េចគឺឱកាសបានដើរទៅសម្រាប់សង្គមស៊ីវិលក្នុងការសាកល្បងធ្វើការជាមួយសហគមន៍ជាតិដើម្បីបើកផ្លូវឲ្យមានការអនុវត្តនៅលទ្ធិវិជាតបតេយ្យមួយទឹកប្រកាសឲ្យចូលទៅរបស់ប្រជាជនប្រើពីទទួលស្គាល់ហើយនិងគោរពអ្នកនយោបាយនឹងចាស់ទុំដែលធ្លាប់ឆ្លងកាត់សង្គមរៀននិយមដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋឲ្យដឹងថា ក្នុងសម័យនោះក៏មានបង្កើតក្រុមប្រឹក្សាប្រជាពលរដ្ឋដែរដើម្បីធ្វើការជាមួយនឹងអាជ្ញាធរមូលដ្ឋាននិងថ្នាក់ជាតិក្នុងការអភិវឌ្ឍព្រមទាំងដោះស្រាយបញ្ហាផ្សេងៗនៅថ្នាក់មូលដ្ឋានដោយមានការចូលរួមច្រើនពីប្រជាពលរដ្ឋក្រុមអ្នកជំនាញការអភិវឌ្ឍសង្គមនិងអភិបាលកិច្ចល្អបានជំរុញនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋម្ចាស់ឆ្នោតបង្កើតជាក្រុមប្រឹក្សាប្រជាពលរដ្ឋសម្រាប់ឆ្លងមើលការអភិវឌ្ឍស
លោកនៅនឹងជាទីមេត្រីក្រុមសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភារបស់គណៈបព្វជិជនកម្ពុជាត្រៀមដាក់សេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដើម្បីពិភាក្សានិងអនុម័តលើថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះប្រសិនបើច្បាប់នេះត្រូវបានធ្វើវិសោធនកម្មម្ដងទៀតតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបន្ថែមមេត្រារដ្ឋធម្មនុញ្ញចំនួន វេទិកានេះស្ដាប់វចុអាស៊ីសេរីនៅយប់ថ្ងៃសុក្រទី7ខែកក្កដានេះនឹងលើកយកប្រធានបទស្ដីអំពីផលប៉ះពាល់នៃវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមកពិភាក្សាសូមលោកអ្នកនាងរងចាំស្ដាប់តាមដានកុំបីអាក់ខានឡើយ ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ អ្នកវិភាគនយោបាយនិងអ្នកតាមដានការបោះឆ្នោតលើកឡើងប្រហាក់ប្រហែលគ្នាថាការកែប្រែច្បាប់ស្រីពីគណៈបកនយោបាយសារជាថ្មីទៀតតបតាមសំណើរបស់លោកហ៊ុនសែននោះគឺមិនមានបំណងអ្វីផ្សេងក្រៅតែពីចង់រឹតត្បិតស្រីភាពផ្នែកនយោបាយមកលើគណៈបកប្រឆាំងនិងចង់តាមប្រមាញ់បុគ្គលម្នាក់ឲ្យបាត់មុខពីឆាកនយោបាយនៅកម្ពុជាតែប៉ុណ្ណោះ ការលើកឡើងនេះក្រោយពីរដ្ឋសភាត្រៀមដាក់សេចក្តីស្នើពិសោធនកម្មច្បាប់ថ្មីស្តីពីគណៈបកនយោបាយដើម្បីពិភាក្សានិងអនុម័តនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយនេះ គណៈបក្សសង្គ្រោះជាតិកាលពីព្រឹកថ្ងៃទី6កក្កដារៀបចំប្រារព្ធពិធីបង្សុកូលឧទ្ទិសកុសលនិងគោរពវិញ្ញាណក្ខន្ធដល់អ្នកដែលបានស្លាប់នៅក្នុងព្រឹត្តិការណ៍រដ្ឋប្រហារកាលពីឆ្នាំ1967ពិធីនេះត្រូវបានប្រារព្ធធ្វើនៅទីស្នាក់ការកណ្ដាលរបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងសង្កាត់ចក្រអង្រែលើរាជធានីភ្នំពេញ លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់ពេលនេះចាប់ត្រឹមតែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទតាំងសារដានិងខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា Vichu Azizarai Psai Tam Raya Ralok Thiet Akak Lai Rue Short Wave Tam Kamrat Nang Kampuh Doi To Tu Ni Peprit Chappi Maung Pram Kan Lah Dom Maung Pramui Kan Lah Maung Nơi Kampuchia Luong Nen Nieng Ach Dap Vichu Azizarai Tam Raya Ralok Thiet Akak Lai Mui Mern Bay Puan Pram Piroi Sai Sap Kilohert Sma Nang Kampuh Mập Hay Pi Mait
ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 12,440 kHz សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer-video ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmer-video